ស្ងាត់លោកសានប៊ុនធឿនកំពុងតែឡាយវីដេអូសោកសងស្រាប់តែមេខ្លងខមមិនមកនិយាយថាសុំទោសដែលខ្ញុំបរាជ័យធ្វើឲ្យលោកសានប៊ុនធឿនបើពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយធ្វើឲ្យលោកបើមានការភ័យព្រួយតែម្ដងនៅពេលដែលកំពុងតែឡាយរហូតហៅគ្នាគ្នារបស់លោកក៏ដូចជាបងប្អូនរបស់លោកឲ្យមកជួយមើលឲ្យច្បាស់ថាតើបើឈ្មោះសុវណ្ណរិទ្ធនេះជារឿងត្រឹមត្រូវដែរឬទេ នៅក្នុងនោះផងដែរលោកសានប៊ុនធឿនដែលជាបាភ្នាក់ងារសារព័ត៌មានដល់លោកបីមួយរូបការលើកឡើងរបស់លោកធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលហើយនឹកស្មានមិនដល់ថាអាខោនសុវណ្ណរិទ្ធត្រូវបានគេយកទៅប្រើប្រាស់បាននៅលើបណ្ដាញទំនាក់ទំនងសង្គមធ្វើឲ្យលោកមានការបាភ្ញាក់ផ្អើលបន្ទាប់ពីបានឆ្លើយនៅពាក្យមួយម៉ាត់នេះបន្ទាប់ពីលោកកំពុងតែនិយាយនៅក្នុងការឡាយពាក់ព័ន្ធជាមួយនឹងបាអឹមសុវណ្ណរិទ្ធនេះ ដែលអឹមសុវណ្ណរិទ្ធគឺជាមេខ្លងឧក្រិដ្ឋជនដល់លោកបីមួយរូបនៅក្នុងឆ្នាំ2021នៅក្នុងដើមខែមីនានេះដែលអឹមសុវណ្ណរិទ្ធត្រូវបានបាមហាជនស្គាល់ទូទាំងប្រទេសតែម្ដងពាក់ព័ន្ធជាមួយនឹងមេចៅប្លន់ហើយក៏ជាមេចៅរៀបគម្រងបាវ័យក្មេងដែលមានអាយុទើបតែ២០ឆ្នាំទឹកទឹកនោះ លោកសានប៊ុនធឿនលោកបានបញ្ជាក់ជាពិសេសនិយាយពាក់ព័ន្ធជាមួយនឹងបាអឹមសុវណ្ណរិទ្ធដែលបារហូតមកទល់នឹងថ្ងៃនេះមិនទាន់មានបងប្អូនសាច់ញាតិណាម្នាក់មកយកធាតុរបស់គេនៅឡើយទេបាស្របពេលដែលលោកអាចារ្យភ្លុកបានសម្រេចបារៀបចំហើយជាស្រេចនៅពេលដែលបាមិនដល់ប្រមាណម៉ោងក៏ត្រូវបានបាអាចារ្យភ្លុកធ្វើការបាងារនេះគឺបញ្ចប់ទៅហើយ យកទៅបូជាហើយនៅសល់តែឆ្អឹងតែប៉ុណ្ណោះនៅរហូតមកទល់នឹងពេលនេះយើងមិនចាំបាច់និយាយច្រើនក៏ប្រិយមិត្តច្បាស់ជាស្គាល់រួចទៅហើយរឿងរ៉ាវដ៏កក្រើកនៅលើបណ្ដាញទំនាក់ទំនងសង្គមអ្នកផ្ដាមគំនិតដែលហៅថាមេខ្លោអូក្រិដ្ឋជនឈ្មោះអឹមសុវណ្ណរិទ្ធបាទធ្លាប់តែអ្នកបើកឡានឲ្យម្ចាស់ផ្ទះហើយក៏បានឈប់មួយរយៈបន្ទាប់មកក៏សូមម្ចាស់ផ្ទះចូលធ្វើការវិញតែម្ចាស់ផ្ទះមិនព្រមឆ្លើយតប រូគេក៏មានការអន់ចិត្តយ៉ាងខ្លាំងក៏រៀបចំផែនការបើទាំងក្នុងទាំងក្រៅដើម្បីយកបាននូវភាពជោគជ័យបើច្រើនជាពិសេសឲ្យខាងក្នុងសហការជាមួយនឹងខាងក្រៅប៉ុន្តែដោយខាងក្នុងបានក្បត់ជាមួយនឹងក្រុមចៅរូបនេះក៏ធ្វើឲ្យពួកគេមានការបែកការហើយម្ចាស់ផ្ទះក៏ប្តឹងទៅសមត្ថកិច្ចកងរាជអាវុធហត្ថសមត្ថកិច្ចកងរាជអាវុធហត្ថក៏បានទទួលពួកគេយ៉ាងកក់ក្តៅតែម្ដង នៅក្នុងផែនការរបស់ពួកគេពួកគេក៏បានបាជាដំបូងគឺចាប់ចម្រិតនិងប្លន់រួចហើយសម្លាប់នៅក្នុងថ្ងៃទី 25 ខែកុម្ភៈឆ្នាំ2021ដោយឡែកលោកសានប៊ុនធឿនកំពុងតែធ្វើការឡាយសុកសុកស្រាប់តែមេខ្លោអូក្រិដ្ឋជនចូលមកមើលវីដេអូឡាយរួចស្រាប់តែខមមិនថាសុំទោសដែលខ្ញុំបរាជ័យ ជាស្ដែងចំពោះអាខោនដែលចូលទៅខមមិននៅក្នុងការឡាយរបស់លោកសានប៊ុនធឿនបាទនោះគឺត្រូវបានមហាជនបាទដឹងថាគឺគ្រាន់តែជាអាខោនបាទខ្លែងៗឬមួយអាខោនហ្វិចតែប៉ុណ្ណោះអាចអាខោននេះត្រូវបានបង្កើតឡើងដោយជនឆ្លៀតឱកាសបាទមួយចំនួនដែលគេបានទទួលផលប្រយោជន៍អំពីការបាត់បង់ជីវិតរបស់អឹមសុវណ្ណរិទ្ធដែលជាមេខ្លោងបាទចោទដល់ធំនោះ បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like